អ្នកអាចព្យាបាលខ្ញុំបានខ្ញុំមានលុយខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅអ្វីគ្រប់យ៉ាងអ្នកជំនាញខាងរ៉ែត្រូវតែប្រើដៃឆ្វេងមែនទេស្ថានភាពរបស់អ្នកបណ្ដាលមកពីការឆ្លងមេរោគហ្វាសៀវាបណ្ដាលមកពីការងារហួសកម្លាំងមូលហេតុនៃការរលាកលំពេង9 ដងក្នុងចំណោម10 ដងវាដោយសារតែការជឿចាប់ដែលមិនអាចទ្រាំទ្របានដូច្នេះអ្នកបានរៀនធ្វើជាគ្រូពេទ្យដោយជើងទេទោះបីជាអ្នកជួយនឹងយីក៏ដោយអ្នកនឹងឆ្លងមេរោគទោះជាយ៉ាងណាក៏ដោយជំងឺនេះខ្ញុំអាចព្យាបាលបានប៉ុន្តែអ្នកត្រូវតែជួយខ្ញុំដោះសោនេះតើអ្នកត្រូវការឲ្យខ្ញុំស្នាក់នៅហើយជួយអ្នកទេអ្នកនឹងក្រុមដែលនៅសល់ត្រូវចេញទៅមុនគេខ្ញុំអាចធ្វើវាតែម្នាក់ឯងបានគ្រូពេទ្យអភូតហេតុតើថ្នាំអភូតហេតុប្រភេទនេះជាអ្វីហេតុអ្វីបានជាវាលុយម្លេះនេះគឺជាពេនីស៊ីលីនជាពិសេសសម្រាប់ព្យាបាលការរលាកអ្នកត្រូវតែជៀសវាងគ្រឿងស្រវឹងនិងអាហារហឹរវានឹងប្រសើរឡើងដោយមិនចាំបាច់ញ៉ាំអ្វីទេអូនសម្លាញ់អូអ្នកស្រីឲ្យអ្នកអាចចូលមកបានពួកគេជា Take Frame Master លេហើយយើងពិតជាមិនអាចធ្វើវាបាននៅពេលអនាគតទេតើមូលហេតុគឺជាអ្វីក្នុងរយៈពេល 2-3 ថ្ងៃទៀតក្រុមហ៊ុនកែលម្អផ្ទះនឹងរៀបចំពិធីជប់លៀងខួបកំណើតតើអនុប្រធានការិយាល័យរវល់ទេអ្វីឃាតករហ៊ានសម្លាប់យ៉ានហ្វៃដោយគ្មានការអនុញ្ញាតព្រះមហាក្សត្រឲ្យខ្ញុំមិនដែលនឹកស្មានថាគាត់នឹងក្លាយជាមនុស្សគ្មានប្រយោជន៍បែបនេះគ្មានពាក្យសំបីតែមួយម៉ាត់ចាប់តាំងពីពេលនោះមកអូយអូនសម្លាញ់ខ្ញុំបារម្ភខ្លាំងណាស់សូមអត់ធ្មត់វានឹងងាយស្រួលក្នុងការបំបែក3ថ្ងៃក្រោយមកទោះបីជាព្រះចៅអធិរាជបានចាប់ខ្លួនឃាតករមួយចំនួនក៏ដោយដរាបណាពួកគេអាចទ្រាំបាន3ថ្ងៃគ្មានសុវត្ថិភាពអត្ថន័យនៃព្រះនាងម្ចាស់ក្ត្រីគឺសុចរិតដើម្បីសម្រេចកិច្ចការដ៏អស្ចារ្យនៅថ្ងៃកំណើតរបស់អធិរាជព្រះអង្គម្ចាស់យីបានយាងត្រឡប់មកវិញហើយសូមថ្វាយព្រះពរព្រះមហាក្សត្រទ្រង់មានព្រះជន្មាយុយឺនយូរនិងប្រកបដោយព្រះបញ្ញាញាណវាងវៃឡើងភរិយាយ៉ានសូមមករកខ្ញុំបន្ទាប់មកអធិរាជបានបំពេញច្បាប់ព្រះមហេសីយ៉ានក៏បានទទួលអំណោយពីអធិរាជផងដែរខ្ញុំមិនស្រួលខ្លួនទេសូម្បីតែរឿងនេះអាគមហេសីក៏ត្រូវគ្រប់គ្រងដែរតើវាមិនលេចធ្លោពេកទេវាមានលក្ខណៈលេចធ្លោខ្លះទោះយ៉ាងណាក៏ដោយផលប៉ះពាល់គឺល្អទឹកមុខរបស់ព្រះមហេសីកាន់តែមិនសប្បាយចិត្តទៅថ្នាំនេះត្រូវបានផលិតឡើងជាពិសេសតាមការបញ្ជាទិញរបស់ម្ដាយខ្ញុំពោលខ្លាំងពេលវាចូលស្បែកហើយការសັບជាក់លាក់ព្រះមហាក្សត្រីយានីរហូតមកដល់សប្តាហ៍ថ្ងៃនេះព្រះករុណាបានប្រែចិត្តរួចហើយខ្ញុំសូមអបអរសាទរដល់បងស្រីយ៉ានហ្វៃព្រះបរមរាជវាំងនេះអបអរសាទរអ្នកមនាងយ៉ាងចំពោះការសោយទីវង្គតរបស់ព្រះចៅអធិរាជព្រះរាជវាំងនេះ